វាព្រះនិព្វានទី3គឺវិបស្សនាលំដាប់អំពីតតិយឈានកាលបើសញ្ញោជនៈកិលេសមិនបាននិរោធគឺរំលត់បងដោយអរិយមគ្គនៅក្នុងទុតិយឈាននេះទេប្រយោគីអង្គនោះក៏បីបង្អោនចិត្តជូកន្តតិយឈានគឺឈានទី3ដោយបន្តបង្អោនចិត្តនឿយណាយចបិតិនឿយណាយចបិតិក្នុងនេះគឺរងាប់បងបិតិដែលជាអង្គឈានទី3ហ្នឹងហើយប្រកបដោយឧបេក្ខាមានស្មារតីដឹងខ្លួនបានទទួលនៅសុខៈដោយនាមកាយព្រះអរិយបុគ្គលទាំងឡាយតែងតែសរសើរនៅបុគ្គលដែលបានដល់នៅតតិយឈាននោះថាជាបុគ្គលមានចិត្តប្រកបដោយឧបេក្ខាមានស្មារតីមានធម៌ជាគ្រឿងនៅជាសុខដូច្នេះព្រោះតតិយឈានណាក៏ដល់នៅតតិយឈាននោះហើយសម្រេចសម្រាននៅយោគីអង្គនោះរមេញាំងកាយឲ្យជ្រួតជ្រាបឆ្អែតស្កប់ស្កល់បរិបូរផ្សព្វផ្សាយដោយសុខៈដែលមិនមានបិតិសរីរៈឋានបន្តិចបន្តួចនៃកាយទាំងអស់របស់យូគីនោះឈ្មោះថាមិនបានផ្សព្វផ្សាយដោយសុខៈដែលគ្មានបិតិមិនមានឡើយចំពោះបដិបទាបរិបត្តិតាមភូមិនិរិទ្ធវិញគឺដើម្បីនាំចិត្តឲ្យបានពលត្រូវតតិយឈានគឺយូគីអង្គនោះបានបង្អោនចិត្តឲ្យនឿយណាយចាបិតិគឺមានន័យថារងាប់បងបិតិដែលជាអង្គឈានទី3នៃទុតិយឈាននោះហើយប្រកបដោយឧបេក្ខាចិត្តមានសតិគឺស្មារតីដឹងខ្លួនសម្លឹងអបណានៃពន្លឺឬអបណានៃពួកសិនណាមួយដោយប្រើបញ្ញាដ៏បរិសុទ្ធតាំងនៅកណ្ដាលថ្ងាសឬក៏ត្រង់បង្ហើយនៃក្បាលប្រកបដោយយោនិសោមនសិការៈគឺធ្វើទុកក្នុងចិត្តថាឧបេក្ខាសុខភូមិឧបេក្ខាសុខភូមិដដែលដដែលម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតរហូតចិត្តបានពណ៌ត្រូវនៅសុខៈដោយនាមកាយជាបុគ្គលមានចិត្តប្រកបដោយឧបេក្ខាមានសតិគឺស្មារតីមានធម៌ជាគ្រឿងនៅជាសុខតាំងចិត្តមាំក្នុងតតិយឈាននោះចំពោះសភាវៈចិត្តបានពណ៌ត្រូវតតិយឈានជាឈានទី3នេះគឺប្រៀបដូចជាទីដែលដុះនៅប្រលិតឬឈូកដែលជាជលជាតិដុះក្នុងទឹកចម្រើនក្នុងទឹកមិនទាន់លូតឡើងផុតអំពីទឹកលិចនៅក្នុងទឹករស់នៅអាស្រ័យនឹងទឹកទាំងនោះរមែងជ្រួតជ្រាបឆ្អែតស្កប់ស្កល់បរិបូរផ្សព្វផ្សាយដោយទឹកត្រជាក់តាំងអំពីឫសមើមគល់រហូតដល់ចុងទាំងដើមទាំងឫសទាំងមើមទាំងក្រអៅនៃប្រលិតឬឈូកទាំងនោះដែលឈ្មោះថាមិនបានផ្សព្វផ្សាយដោយទឹកត្រជាក់គឺមិនមានឡើយយ៉ាងណាមិញយកគីដែលញ៉ាំងកាយនេះឲ្យជ្រួតជ្រាបឆ្អែតស្កប់ស្កល់បរិបូរផ្សព្វផ្សាយដោយសុខៈដែលមិនមានបិតិ
សរីរៈឋានបន្តិចបន្តួចនៃកាយទាំងអស់របស់យោគីនោះឈ្មោះថាមិនបានផ្សព្វផ្សាយដោយសុខៈដែលគ្មានបិតិគឺមិនមានឡើយក៏យ៉ាងនោះឯងកាលបើចិត្តបានពលត្រូវតតិយឈានគឺឈានទី3ជាអារម្មណ៍បានជ្រួតជ្រាបឆ្អែតស្កប់ស្កល់បរិបូរផ្សព្វផ្សាយដោយសុខៈដែលមិនមានបិតិសរីរៈឋានបន្តិចបន្តួចនៃកាយទាំងអស់របស់យោគីអង្គនោះឈ្មោះថាមិនបានផ្សព្វផ្សាយដោយសុខៈដែលគ្មានបិតិគឺមិនមានដូច្នេះហើយក៏យោគីនោះក៏បីពិចារណាឲ្យបានដឹងច្បាស់តាមសេចក្តីពិតដូច្នេះថាតតិយឈាននេះគឺបានតតែងហើយបានបង្កើតហើយក៏តតិយឈានណាដែលបានតតែងហើយបានបង្កើតហើយក៏ជាធម្មជាតិមានលក្ខណៈមិនទៀងគឺអនិច្ចំតែងកើតហើយរលត់ទៅវិញជាធម្មតាវិយុគីវចរក៏បីធ្វើទុកនៅក្នុងចិត្តដោយយោនិសោមនសការៈពិចារណាលក្ខណៈនេះដដែលដដែលម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតកាលបើយោគីអង្គនោះពិចារណានៅលក្ខណៈសច្ចធម៌យ៉ាងនេះជាដដែលដដែលម្ដងហើយម្ដងទៀតក៏ថិតនៅក្នុងធម៌នោះហើយក៏ដល់នៅការអស់ទៅនៃអសវៈទាំងឡាយបើមិនបានដល់នៅការអស់ទៅនៃអសវៈនោះទេក៏គង់នឹងទៅកើតជាអបបាតិកៈកំណើតក៏ព្រោះតែការអស់ទៅនៃសយោជនធម៌ទាំង5ប្រការជាចំណែកខាងក្រោមដូចជាសិលពតៈបរាមាសៈ1វិចិកិច្ឆា1សកាយតតិ1រិយគៈ1និងបដិគៈ1ដោយសេចក្តីត្រេកអរនៅក្នុងធម៌នោះនិងសេចក្តីរីករាយនៅក្នុងធម៌នោះហើយនិងបរិញ្ញាបត្រនៅក្នុងសទ្ធាវៈព្រហ្មឯនោះមានសភាពមិនត្រឡប់មកអំពីព្រហ្មលោកវិញឡើយកាលបើយោគីជាអ្នកមិនប្រមាទមានព្យាយាមដុតកម្ដៅកិលេសមានចិត្តបញ្ជូនទៅកាន់ព្រះនិព្វានចិត្តដែលមិនទាន់រួចស្លាស់ក៏រួចស្លាស់បានផងអាសវៈទាំងឡាយដែលមិនទាន់អស់ទៅក៏អស់ទៅបានផងទាំងដល់នៅធម៌ដ៏ក្សេមចាក់យកៈដ៏ប្រសើរដែលខ្លួនមិនទាន់បានដល់ផងព្រោះធម៌ឯកឯណានេះជាធម៌ឯកដែលព្រះដ៏មានព្រះភិអរហន្តសម្មាសម្ពុទ្ធអង្គនោះទ្រង់ជ្រាបច្បាស់ឃើញច្បាស់ព្រះអង្គបានសម្ដែងទុកមកហើយ